ោយពេលដែលដឹងថាអ្នកជំងឺដំបៅសូដុនម្នាក់ស្ថិតនៅក្នុងសភាពកាន់តែយ៉ាប់យ៉ឺនហើយត្រូវគ្រូពេទ្យថៃប្រាប់ថាបើមិនវះកាត់ក្នុងរយៈពេល14ថ្ងៃទេនឹងហួសពេលបានធ្វើឲ្យតារាចម្រៀងដែលតែងតែធ្វើការងារមនុស្សធម៌លោកសនវិជ្ជបុត្រមានការព្រួយបារម្ភជាខ្លាំងខណៈពេលដែលលោកដឹងថាអ្នកជំងឺកំពុងខ្វះខាតប្រាក់សម្រាប់ព្យាបាលម្ល៉ោះហើយលោកបានរំពឹងលើសន្តានចិត្តរបស់មហាជននិងអ្នកមានលុយកាក់បណ្ដោះដើម្បីចាប់បច្ច័យធ្វើបុណ្យដល់អ្នកជំងឺឲ្យនៅមានជីវិតតារាចម្រៀងក្នុងផលិតកម្មអឹមរូបនេះបានប្រកាសរកជំនួយលើបណ្ដាញសង្គម Facebook របស់លោកថាសូមជួយបងស្រីបូស៊ីណាផងដោយបងស្រីបានទៅព្យាបាលនៅខ្មែរសូរិនតែពេទ្យថៃនៅទីនោះបានបញ្ជូនគាត់ត្រឡប់មកវិញព្រោះគ្មានលុយវះកាត់សូដុនថ្លៃព្យាបាលអស់ $3,500 ដុល្លារដោយបងស្រីប្រមូលអស់លុយពីផ្ទះហើយហើយមានតែប្រាក់ក្នុងដៃ $1,500 ដុល្លារតែប៉ុណ្ណោះបងស្រីថែមទាំងយកប្លង់ដីស្រែទៅបញ្ចាំគូឲ្យសង្វេគលោកក៏បានស្នើឲ្យបងប្អូនជួយតាមសទ្ធាជ្រះថ្លាផងទោះបីតិចក្តីច្រើនក្តីព្រោះគ្រូប៉ែបានប្រាប់ថាបើមិនប្រញាប់វះកាត់ក្នុងរយៈពេល14ថ្ងៃទេអាចនឹងហួសពេលនាងខ្ញុំសូមសុកមណុតពីកម្មវិធី 60 Buzz